ปัสสันจิบานตราโตมาเครื่องบานเวรหะแน่ยังกระตรองงูตัดสั้นไว้จังก็ล้อมอย่างได้แน่ทัดอ่ะเนี่ยกระทาปรองตัวนุ้ยสีบอลคาเตะเฮ้ยเมียนไอ้เมื่อปีนั่นเนาะวิสาวิเวียดดังเรื่องเวียนปีนั่งอ่อนสูเลย ปะทอยเต้ตอนทัดบางจังไอ้พร้อมคืนนะเอ๊ะมาปีนี้งูตักแสบปุ๋ยกับงูตักแสบนะงูตักเนียเต้ในไงมุนนะอันตื่นเลยแต่เมียอันเลยขนมปิ้งนะสโตรแมนเต้นแต่มองงูตักเนาะ มับเจ้าเล่นงูตึกเสียตังอ้อตะมองมันกรองงูมาบ้างอ๋อเต้เก่งงูตึกน้องประตูมาสลั่งตะมองน้องประตูได้หนังงูตึกเคลียข้าวอ่ะตู้เมียนคลาเกอออดดังกิสเลียกับมาแดนตาแน่เกิดท่าเนี่ยสายเก่งงูตึกคลากับมาอันนี้สายเก่งงูตึกคลาสรงอันนี้ตีกรองงูตึกตราตะด้อยอ่ะตรองนังให้ในคณิจังมาบูลไอ้แต่นึกพนมปิง ยังตะรอการเงียบเพื่อประกอบจีสรุลตะมองนะยังเติมมันคาดว่ายังมันเติมสมบูรณ์เลยกะพองนะอ๋อเนี่ยนักเคยให้แก่ระบบตาเองนักซอลมากูอาจจะแก่ได้เนี่ยเคยปิดไงมุนอ่ะแบกเจ้ทมทมโน้ยโยเติมขนมปิ้งตะลุ้ยปุ่ตีกรงบานไทยนะรู้เวลาเติมซองทำไมทำไมเวลาการใช้ยโยเติมไม่ติงนั่นนะบ่าวเวียเอ้ยบ่าวจังนะติงนะบ่าวจังติง
តែគេថាជប៉ុនណាជំនួយមកញ៉េចជុះមករាប់រយតោនណោះអួយឆ្នាំពេលក៏ច្រើនដែរมันបាច់គិតទេអារឿងនឹងនោះគេជួយប្រមាណកូនអ្នកក្រនៅតែអត់ដដែលនឹងត្រូនបន្តិចទេជិតដល់ភ្នំពេញហ្នឹងណាអើយគ្នាធាក់ឡើងពងគូនអស់តាហើយអាធ្វើមើលគ្នានឹងឆាលីអីមិនទេអាមានកង់ជីហើយនៅថ្ងោទៀតកាលចំនួនអាពតដើររហូតមិញថាផងអើតាមអីកាលនោះយើងសុំវាតែមករស់ឲ្យតើណែมันបានអីខ្មាស់សម្លាញ់យើងណាគ្នារត់ឲ្យរហូតมันទាំងធ្ងោមកបានផងឃើញណាចេះតែធ្ងោធ្ងោទៅក្រែងលោទេវតាលោកឃើញលោកអាណិតណាអាយ៉ាបាក់ខ្នងកង់ស្រាយទេវតាជួយមែនអញ្ចឹងក៏ល្អដែរកុំឲ្យឆ្កែចំណែនយើងថាយើងជីកកង់មកវិរតតាបានណានោះជើងប៉ះកង់ប៉ះមែនបើកង់បាក់ខ្នងអស់លេងទៅហើយហ្នឹងអេទៅមើលសិនតាអត់ទៅអញ្ចឹងអេកុំដាស់គាត់សម្រានលក់ហើយប្រយ័ត្នគាត់ខឹងនឹងយើងណាមិនកើតទេឈួនអ្នកក្រអញ្ចឹងកុំថាឡើយដាស់ពេលថ្ងៃកដាអត្រិតក៏អត់ខឹងដែរឲ្យតែដាស់បានលុយខ្លាចតែអ្នកមានតើដាស់ស្រួលគេបចោលនោះអញ្ចឹងឲ្យដាស់គាត់ទៅចោយប់មិញបានប្រមូលឡាអ៊ំម៉ាអ៊ំអ៊ំអ៊ំផងខ្ញុំខូចអ៊ំអូបាក់កង់ហ្នឹងកង់បែកអូអ៊ីអ៊ំមានជួយផងឯណាដូទៅបានទេអ៊ំដាច់កម្មទៀតបាត់ហើយហ្នឹងអ៊ីអូយវាយអើយអូបាក់ខ្ទេចកូនកាយើងណែអាល្អមកឥឡូវអញ្ចេះទៅណាដើម្បីផលប្រយោជន៍ទាំងអស់គ្នាពេលនេះកង់ខ្ញុំវាខូចហើយអ៊ំជាជាងជួសជុលដល់ទំនើបស្រាប់ណាពូម៉ាក់ខ្ញុំក៏ចង់ឲ្យកង់នេះទៅនៅជាមួយអ៊ំជាមួយឯងឲ្យអ៊ំអត់ទេខ្ញុំចង់ដូរកង់ជាមួយអាទេនេះតាអាទេហ្នឹងអូយអ៊ំបានអីដឹកអីវ៉ាន់ទៅអ៊ំជាជាងជួសជុលស្រាប់អ៊ំជួសជុលឲ្យស្អាតទៅដឹកអីវ៉ាន់ស្រួលតាហុយអ៊ំហែមឲ្យខ្ញុំ 5,000 មកទុកដូចខ្ញុំជួយអ៊ំឯងចឹងអូបន្តិចទួយចឹងក៏បានដែរសំពន់ទេមកអ៊ំថែមតាម1000មកថែមអីគ្នាទុកលុយជួសជុលទៀតហ៎តោះពូម៉ាក់អ៊ំខ្ញុំទៅសិនហើយណាអឺជួយគ្នាទៅអ៊ំអើយគ្រាន់ទៅអើចាំតើដល់ហើយអ៊ំអើយលីបាទជួយតាយអ៊ំអើយបាទអើយអីសង្ស័យតែចូលដើមទេនេះម្យ៉ាងណាតាអញ្ចឹងបានឆាប់ទៅដល់ភ្នំពេញទាំងអស់គ្នាអញ្ចឹងបានស្មើគ្នាអត់មានណាដើរទេចាំសบายតើនេះណែកុំលឿនពេកណាអត់ស្រួលទេណាមួយឆ្កែប្រងលោតចុះអើបានហើយទីនេះកុំលឿនពេកបងប្រុសបាទបាទចុះជួយកាន់តែមើលពូម៉ាណែឥឡូវនេះឲ្យលុយគាត់ណែឥឡូវអញ្ចេះតែមកទៅបងឯងយកអាទិះខ្ញុំទៅគិតទៅវាលើស 5,000 ទៀតទុកដូចខ្ញុំជួយបងឯងអញ្ចឹងទៅបងអើយអត់តែហ្នឹងបាទយកទៅយកទៅខ្ញុំទៅអូយអាប្អូនឯងបងលក់ថ្លៃប៉ុន្មានអើគិតឲ្យខ្ញុំប៉ុន្មានចောင်းឆ្កែខ្ញុំល្អណាស់លោកពេញចិត្តទេនឹងហើយចង់ដឹងលក់ថ្លៃប៉ុន្មានលោកអាតាមតាខ្ញុំដែលធ្លាប់លក់ណាមួយគឺ2ដំឡឹងមាសគីឡូឯណោះអូថ្លៃអោះពីនឹងបើ1,000បថយឲ្យ1,000មិន
មួយពាន់ចាក់សាំងមិនបានមួយលីត្រផងមិនមិននិយាយចឹងមួយពាន់ដុល្លារអូដុល្លារអេមួយពាន់គឺជាមានបានប្រមាណណាអូចិត្ត3ដុល្លារហើយអត់មិនទៀតឥឡូវចេះសុំថែម200ទៀតមកបានទេបាទបាទចាំតិចខ្ញុំទៅយកលុយមកឲ្យកុំយូរណាធូរតែហ្មងអាចង់អាណាថាយើងអន់ជាងអាចមន់ក៏ថាទៅយើងលក់ឆ្កែថាទៅឲ្យប៉ុន្តែអឺមកណែលុយគូបាយ1200គ្រប់ហ្នឹងហ៎ហឹមអីណែអាយទុកទៅលុយហ្នឹងទុកអាយទុកមកយកទៅហ្នឹងឲ្យមកឲ្យយកទៅឲ្យឆ្កែលំហ៎លំមកលំហ៎អូមានលាអូបាទបាទលាអំណាខ្ញុំលាថ្ងៃណាណែនៅមួយគាត់ទៅណាសបោសាច់ឈីគ្នាទៅវិញណែមកណែមកណែមកណែយើងបានលុយហើយគិតរកកន្លែងធ្វើការម្ដងណាធ្វើណានោះអូនតាគេបិទប្រកាសណោះជីហើយធ្វើអីអូនតានឹងតាមើលទៅសុំគេធ្វើការអេពូលោកតាកែគាត់នៅទីអូគាត់នៅក្នុងផ្ទះគាត់នៅខាងក្នុងអូគាត់នៅពូណែនាងមិញហ្នឹងស្អាតបោះគេណាមិញចង់និយាយលេងជាមួយនាងអីខ្ញុំឱកាសឲ្យទៅពីអត់គ្នានិយាយស្អីនិយាយទៅមនាងមានការអីលោកអើខ្ញុំចង់និយាយពីណាខ្ញុំចង់សួរនាងសួរអីមិនចង់សួរមកមើលវាអញសង្ស័យអើយមករៀបរាប់ទេអារៀបរាប់អូណានាងអចូលទៅជួបលោកផ្កាហ៎បើយ៉ាងអញ្ជើញចុះខ្ញុំនិយាយចេញមិនចេះគាត់នេះបាត់ចង់ខ្លាំងខ្លាំងទៅបាត ឃើញស្រាប់ហ่ะអ៊ុនតាក់គេរើសតអ្នកចេះអង់គ្លេសបារាំងស្ដាយហ่ะកាលសម័យយើងរៀនសូវៀតហើយវៀតណាមអើឥឡូវធ្វើអីកើតចុះអញណាកុំកុំកុំអញ្ចឹងឯងបានគ្នាថាស្អីក៏ដោយយើងដើរអត់ទាន់សភាពការអូកុំទៅប្របាក់អីច្រើនពេកណែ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 មានទុនប៉ុណ្ណេះទៅហើយហ៎មិនខ្វះទេការងារធ្វើនោះហើយគាត់ទៅណាឆ្កែនៅស្រុកត្រែឲ្យគេមកយកផងលោតាមានយីអ៊ុនណាកុំថាឡើយយើងសូមបីតាឆ្កែណាវាអត់ចេះនៅផ្ទះស្លឹកទេដល់តែវាចេះនៅវានៅជាមួយអ្នកមានចង់ត្មងតកុំគិតច្រើនទៅមុខទៀតមិនមែនលុយរត់រយយើងទេយើងរត់រលុយណាមកហុយម៉េចរឿងលុយរត់រមនុស្សណាគឺជាកត្តាមួយដែលក្រុមហ៊ុនយើងត្រូវតែប្រមូលឲ្យយ៉ាងប្រញាប់មិនហាយអញ្ចឹងអីប្រសើរណាស់លោកណាគាត់ទៅលោកនេះគ្រាន់តែសម្ភារៈគ្រឿងសំណង់ចំណេញមួយធ្វើជា2អូខ្ញុំផ្លេចជម្រាបលោកពីម្សិលមិញខ្ញុំដកលុយពីក្រុមហ៊ុន 20,000 ដុល្លារដើម្បីថែមយកឡានមាក់សុរដេះអូឡានមួយនៅខាងក្រោមហ្នឹងឯងលោកបាទហ្នឹងហើយអូស្អាតណាស់ខ្ញុំគិតថាដកលុយមួយចំនួនដែរ
ចង់ទិញរោងកុនយកមកកែច្នៃធ្វើជាអូតែលវិញខ្ញុំមិនចំទាស់លោកទេគ្រាន់តែឲ្យគំនិតលោកខ្លះខ្លះណាលោកការទិញដូរសម្បត្តិរបស់ជាតិធំធំនៅភ្នំពេញនេះវាអាចជួបនៅផលពិបាកនេះពេលរបស់ឆ្នោតហើយហេងសុយរដ្ឋាភិបាលថ្មីជាប់ឆ្នោតគេដកយកទៅទេដូចលោកដឹងហើយថាកែធំធំមកពីបរទេសគាត់ដេកអត់សឹងលក់ទេក៏ព្រោះតែរឿងនឹងឯងលោកយល់ហើយលោកគិនចេះដើម្បីដោះស្រាយនៅបញ្ហាមួយចំហៀនសិនខ្ញុំគិតថាយើងគួរទៅទូទាត់ប្រាក់ចំណេញមួយកាត់សិនហើយរឿងតំណែងផ្សេងផ្សេងទៀតដែលនៅសល់ចាំនិយាយគ្នានៅពេលក្រោយ Yes okay ខ្ញុំលាលោកសិនណាអរគុណសូមប្រៃមកដើមអរគុណម៉ែលោកខ្ញុំបានទៀងទាត់ត្រឹមត្រូវអស់ហើយណែត្រីមុំហ៎ចំពោះបញ្ហាលុយដែលត្រូវបង់ពន្ធឲ្យទៅខាងពន្ធដារ 30% ហើយចំណាយឲ្យកុយនៅទល់ដែរនឹងទៀងទាត់អស់ហើយចាគិតគូរអស់ហើយលោកអើល្អណាស់ស្អែកនេះត្រីមុំឯងត្រូវទៅជាមួយនឹងខ្ញុំយកលុយទៅបង់ឲ្យពន្ធដាររដ្ឋធានីចាលោកមិនអីទេនាងធ្វើការនៅកន្លែងហ្នឹងតើអីប្រហែលហើយបងមកជំរាបសួរលោកជំរាបសួរលោកអង្គុយបាទខ្ញុំអត់ចេះជួដែរការងារនៅកន្លែងនេះវាមិនយ៉ាប់យឺនអីប្រមាណទេចំពោះអ្នកដែលមានតម្រេះវិជ្ជាច្បាស់លាស់ហើយចេះភាសាអង់គ្លេសថៃឆៃណាណាចុះបើចេះតែសូវៀតហើយនិងវៀតណាមគិតយ៉ាងម៉េចដែរលោកអូអាភាសានឹងគេនិយមប្រើណាតាំងពី79មកទល់90គត់តែមកឥឡូវនេះណាវាបាត់បង់អស់ហើយមិនសូវមានគេប្រើទេរួចបើឯងនឹងពីរញ៉ាំងអត់ចេះអញ្ចឹងចង់មកធ្វើការក្នុងក្រុមហ៊ុនមែនមានតែលីហើយផ្សេងទេគឺយ៉ាងមិនមើលមុខគ្នាតូចចិត្តអីណាអឺចោះលោកតកាយថតថ្ងៃនេះមានកងការពារដែរទេលោកណូបាទបើមិនទាន់មានទេខ្ញុំទាំងពីរញ៉ាំងសុំមកធ្វើកងការពារតាល់ហ្មងថាដូចចង់មានដែរអូมันខុសទេខ្ញុំតែពីរនាក់ចេះវាយច្បាស់ណាស់លោកសត្រូវល្មមល្មមមកយាយីលោកប៉ើងចឹងតែហ្មងល្អមិនយ៉ាងណាលោកគួរដឹងហើយការណារស់ទីរបស់ធំធំដូចលោកអញ្ចឹងត្រូវតែមានលក្ខណៈកាច់កងគ្នាស្រួលមិនស្រួលគេលួចធ្វើឃាតលោកពេលណាមួយក៏បានដែរមិនថាអញ្ចឹងពិសេសមិនយ៉ាងណាមិនត្រូវស្ដាយលុយចំណាយទៅលើកងការពារទេអូខេឯងទាំងពីរអ្នកពីថ្ងៃនេះតទៅត្រូវតាមការពារខ្ញុំឲ្យបានដិតដល់អុយចេះវាយពុតប្រកបមែនចឹងអីសុំទោសលោកប៉ាន់លោកណាឲ្យចូលម្ដង6អ្នកហើយចូលម្នាក់នេះអូខ្ញុំគុណនឹងពីរលោកចូលម្ដង2ដប់ថ្មង Yes okay yo លោកព្រមហ៎ yo okay yo okay ថាម៉េចចឹងអត់ខោអត់ខោតិចដឹងហីទាំងពីរនឹងអាណាមួយជិះបើកឡានខ្ញុំចេះអូល្អណាស់ស្រស់គ្នាល្អណាស់ឥឡូវយកឡានទៅលាងខ្ញុំទៅមិនចេះទេទៅ
បើយើងទៅរៀនទៅមើលគេនេះចេះហើយទៅណែលកងកាពីតោវ៉ាមរ៉ៃនោះតិចទុកលោកអញ្ចឹងចាចាចា
ក់បងសក់ទៅបិណ្ឌពិសេសដូចនៅឋានត្រីត្រឹងតើមិញនេះលោកថាកែហើយខ្ញុំមានការអីហ្នឹងយកឈើចាក់ថ្មិញចាក់ឈើចាក់ថ្មិញនៅមាត់លោកតកែហើយអញ្ចឹងអឺពីសាបារីចាក់ថ្មិញដែរព្រោះមកយកវាជាទំលាប់ទៅហើយខ្ញុំសុំលាលោកតកែទៅមុនហើយហេឈប់ sit down sit down ចាមានការអីហ៎លោកខ្ញុំចង់សួររឿងខ្លះខ្លះជាមួយនឹងអ្នកនាងទី1តើនាងយល់យ៉ាងម៉េចដែរចំពោះការងារក្នុងក្រុមហ៊ុននេះឬមួយប្រាក់ខែប៉ុណ្ណឹងសមរម្យទេឬក៏ចង់បានលើសពីនឹងតទៅទៀតប៉ុណ្ណឹងវាគ្រប់គ្រាន់សម្រាប់ខ្ញុំណាស់ទៅហើយការបញ្ចេញទំនិញលើកនេះវាមានចំណេញច្រើនរួចក្រុមហ៊ុននឹងជួយជារង្វាន់លើកទឹកចិត្តសម្រាប់អ្នកនាងណាពិសេសខ្ញុំចង់លើកស្ទួយគ្រួសារនាងទាំងមូលឲ្យវាមានជីវភាពខ្ពស់អូអរគុណលោកថកែច្រើនណាស់ខ្ញុំនៅមានរឿងមួយទៀតគឺចង់ឲ្យនាងជួយធ្វើការតាមដានមនុស្សចំនួនថ្មី2នាក់ដែលដើរតាមការពារខ្ញុំត្រែងលោវាមានគំនិតក្បត់នឹងខ្ញុំក៏ប៉ុន្តែខ្ញុំហាមដាច់ខាតរឿងស្នេហាកុំឲ្យមានអីសោះព្រោះពីអ្នកនោះយើងមិនទាន់បានទទួលប្រវត្តិរូបសង្ខេបនៅឡើយទីរឿងនេះទុកចិត្តលើខ្ញុំចុះខ្ញុំមិនធ្វើឲ្យលោកថាកែខូចកិត្តិយសទីអូជាការប្រសើរជាទីបំផុតប្រសើរណាស់ប្រសើរណាស់ម៉មឯងទៅប្រាប់លោកថាកែវិញផងថាមនុស្សស្រែចំការដូចខ្ញុំនឹងតារាគឺស្លូតណាស់មិនចេះមានដៃជើងអីអញ្ចឹងទេរួចបើរឿងស្នេហាវិញគោរពសិទ្ធិគេណាគេធ្វើអីបានធ្វើទៅខ្ញុំទាំងពីរនាក់សុខចិត្តដេកអត់ណាចាស់ឧបមាថាមាននារីម្នាក់ស្អាតរួចលួចស្រឡាញ់លោកតើលោកគិតយ៉ាងណាដែរចម្លែកមែនសំនួរនោះចង់គិតយ៉ាងម៉េចលោកមិនឆ្លើយទេបាទរកតែខ្ញុំគិតបន្តិចក៏មិនបានមិនពិបាកអីទេដើម្បីកុំឲ្យអសធាខ្ញុំត្រូវតែតបតាមបំណងរបស់នាងនោះវិញទៅចុះលោកជាអ្នកស្រែចំការសោះតែមើលទៅការងារនិងកម្រិតយល់ដឹងមិនចាញ់អ្នកទីក្រុងទេសប្តាហ៍ថ្ងៃនេះខ្ញុំចាញ់អ្នកទីក្រុងតែមួយមុខគត់គឺអត់ចេះភាសានឹងត្មងកុំអីហេធ្វើការជាមួយអ៊ុនតាក់មួយខែ170 200 300ផងចាស់លោកនិងលោកតារាត្រូវជាមិត្តនឹងគ្នាដែរអូជាមិត្តភក្តិនៅភូមិស្រុកជាមួយនឹងគ្នាចាស់លោកតារាគាត់ចេះភាសាអង់គ្លេសដែរបើខ្ញុំចេះភាសាមែនខ្ញុំមិនមើលធ្វើការនៅកន្លែងក្រុមហ៊ុននេះទេខ្ញុំមិនជឿលោកទាំងពីរកុហកមកមាត់ប៉ុណ្ណឹងមិនចេះភាសាយ៉ាងម៉េចជន់នាងឃើញស្រាប់អញតាបើចេះមែនខ្ញុំចាំបាញ់មកធ្វើជាកងការពារលោកថាកែធ្វើអីអស់ចងល់នៅអស់ហើយលោកឥឡូវខ្ញុំចង់សួរអ្នកស្រីវិញម្ដងហាមិនក៏មកហៅខ្ញុំថាអ្នកស្រីអើហៅអ្នកស្រីមួយម៉ាត់ដឹងព្រមថានាងពិតជានៅក្មុំអញ្ចឹងនាងនៅលីវទេចាលោកខ្ញុំនៅក្មុំទេហៅឲ្យចេះមើលរៀងមើលរើផងឲ្យខ្ញុំសុំអភ័យទោសផងណាលោកដឹងទេប៉ះនារីខ្លះវិញគេប្រកាន់ណាស់មិនបានទេណាយាយអញ្ចឹងខ្ញុំមើលតែមុខលោកថៅកែយើងបែបខលជាមួយស្រីស្រីណាស់មើលទៅរឿងនេះខ្ញុំប្រាប់លោកទៅចុះអារឿងខលខូចស្ទើរតែ 100% ទៅហើយគឺសម្រាប់មនុស្សណាស់ដែលមានលុយរួចបាក់ក្រវិញចង់ខលខូចទៅមិនរួចបើវាអត់លុយហ្នឹងនាងនេះហេងសយទីជាមួយលោកថៅកែខ្ញុំមើលតែមុខលោកដឹងតែមួយលោកចង់បាយស្មានណាស្មានអីណានាងលោកថៅកែខលខោជាមួយនឹងគេបានតែជាមួយខ្ញុំទៅមិនរួចទេ
ចុកខ្ញុំមានតថាអីប្រញាប់តាខ្ញុំគ្រាន់តែប្រាប់លោកឲ្យដឹងតាកុំប្រកាន់អីចិត្តខ្ញុំវាដូចជាអ្នកកសែតទៅហើយគេចេះតែចង់ដឹងចង់លឺនឹងហើយឥឡូវនេះខ្ញុំចង់ដឹងរឿងមួយទៀតចង់ដឹងស្អីទៀតដែរចង់ដឹងចាតាំងពីខ្ញុំមកធ្វើការនៅក្រុមហ៊ុននេះមិនដែលឃើញមុខតកែស្រីសោះអត់ដែរឃើញទេដឹងអីខ្ញុំអត់ដែរឃើញដែរខ្ញុំចង់ស្គាល់ចង់ឃើញណាតើប្រពន្ធគាត់ស្អាតយ៉ាងម៉េចទៅហ៎ឲ្យតែនឹកគិតរឿងប្រពន្ធកូនដងណារੂខ្ញុំមកស្ទើរតែអស់សង្ឃឹមក្នុងជីវិតខ្ញុំមិនចង់ដឹងមិនចង់លឺអ្វីទាំងអស់បាទបាទម៉េចអីលឺទេបាទបាទខ្ញុំឈប់ឆ្ងល់ឈប់សួរលោកថៅកែទៀតហើយឥឡូវនេះយើងប្រាប់ឯងឲ្យដឹងទៅចុះម៉េចប្តីប្រពន្ធកងតែងបានទេច្បាស់ជាមានស្រីទៀតហើយឥឡូវចែកភើគ្នាដែរតើធរគេចុះចាំតាពៀននឹងតាសម័យនឹងហ៎ចាំពៀននឹងយូរតាអញហ៎ទៅណាទៅរំត្រមរួចទេប៉ិនបាវឯងកូនម្ដងម្ដងស្ទើរដាច់ដង្ហើមឯងកូនទៀតហ៎លោកឯងគួរតែដឹងថារវាងខ្ញុំហើយនឹងលោកហ៎ហេតុបីដោជាឪពុកនឹងកូនតាហើយហេតុអីបានជាលោកឯងចាំរៀបការជាមួយខ្ញុំលោកឯងអាងអំណាចទឹកប្រាក់បិទបាំងភ្នែកប៉ាម៉ាក់ខ្ញុំហ៎ប្រាប់លោកទៅចុះខ្ញុំនេះមានសង្សាររួចតាហើយជីវិតរបស់ខ្ញុំមិនដែលឆ្លាញ់ស្រីដែលគេទីខ្ញុំនឹងបកលនាងឲ្យទៅប៉ាម៉ាក់នាងវិញតើនាងយល់ព្រមដែរឬទេអាគុណលោកអីមួយជាតិនេះខ្ញុំស្អប់ណាស់ស្រីផឹកស្រាស្រីលបែងស្រីជក់បារីហេតុអីបានស្អប់វាស្អុយមកណាស្រីដាក់គូទះគេនិយាយដើមអ្នកដតីរួចគ្មានអីនិយាយទីបញ្ចប់ត្រូវតែនិយាយរឿងដីរបស់ឯងតែម្ដងអាពិបាកសនុកមិនក៏ប្រាប់គេដែរអារឿងដាក់គូណាប្រហើមាត់ហ្នឹងដាក់គូណាប្រហើមាត់ហ្នឹងអានឹងអត់ល្អទេអូយឥឡូវនេះមកជួបហើយស្រីចេះទាំងកែមភ្លេនេះប្តីខ្ញុំអាយរកទៀតបានណាប៉ុន្តែឲ្យខ្ញុំឈប់ផឹកឈប់ជក់ឈប់លេងទៅមួយទេត្រគេទៀតចុះទៅចាញ់ណាបើអញចង់វៃវៃបានទៀតតែប្រុសបីស្រីខ្លះដូចយកអត់ទេបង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 កើតទុករឿងអីបាយស្អប់អូនណាខ្ញុំមិនស្អប់ទេតែតែខ្ញុំបានន័យមើលចុះបងបីតែថ្មីណាបងមិនបានពេញជួបចំណាយ150ទុកប្រើការអត់កើតបានតែធ្វើខំឲ្យញញច្បិចញញញញកុំមករីត្រេតមើលមុខដូចផែនទីមុខ
យំអីទៀតនេះគឺជាប្រវត្តិរូបសង្ខេបសង្ខេបនៃជីវប្រវត្តិរបស់ប្រពន្ធទាំង4របស់ខ្ញុំដែលធ្លាប់មានរួចមកហើយសិងកទៅរឿងស្នេហារបស់លោកអភ័ព្វណាខ្ញុំសូមជួយរំលែកទុកខ្លះផងបានទេអាពតមានថាមានស្រូវគឺមានអ្វីអ្វីទាំងអស់ឥឡូវនេះវិញគេថាមានលុយមានមាសមានពេជ្រមានដុល្លារគឺមានអ្វីអ្វីទាំងអស់តែចំពោះខ្លួនខ្ញុំមួយមានសពបែបយ៉ាងទាំងអស់តែរកប្រពន្ធសំណាប់ចិត្តមួយមិនបានតូចចិត្តនឹងវាស្នាណាស់គិតទៅលោកអាភ័ព្វជាងខ្ញុំទៅទៀតណោះទើបតែឯងម្នាក់គត់ដែលខ្ញុំនេះនិយាយប្រាប់ការពិតឲ្យបានដឹងសូមអភ័យទោសលោកលោកអត់មានប្រពន្ធអញ្ចឹងនៅម្នាក់ឯងមិនអប់សុខទេបើមិនខ្ញុំជូនលោកទៅក៏បានដែរមានរឿងអវ័យដែលត្រូវអប់សុខនោះទេព្រោះឥឡូវនេះម៉ាសាវាចូលពេញភ្នំពេញតាហើយនោះឯងមើលត្រីវាចិត្តងប់អស់តាហើយពួកនឹងអត់បានកាយទេគេចង់ឲ្យឯងដាក់ទឹកថ្មីឲ្យស្ដារទឹកចាស់ចេញណាព្រោះថាទឹកវាស្អុយអស់លីងតាហើយហ្នឹងនេះឯងត្រូវរៀបចំកម្លាំងបូមទឹកនេះចេញរួចដាក់ទឹកថ្មីចូលដើម្បីរក្សាសុខភាពរបស់ត្រីនិងសុភ័ណភាពនៃក្រុមហ៊ុនរបស់យើងបានអូលោកថាកែមកហើយអូលោកតកែឥឡូវដើរយកខ្យល់អាកាសអញ្ចឹងបានយកខ្ញុំទេលហ្វូនមកវាមិនជួយអឺខ្ញុំរវល់ឲ្យចប់ឲ្យកូនចៅខ្ញុំស្ដារទឹកនេះចេញដើម្បីដាក់ត្រីថ្មីចូលហើយម្នាក់ទៀតកំពុងតែដើរពិនិត្យមើលអីវ៉ាន់នោះណែរៀបចំកន្លែងឲ្យបានស្អាតបន្តិចណាអូលោកថាកែប្រហែលជាភ្លេចខ្ញុំហើយហ៎ហ៎អូនឯងហ្នឹងហើយដែលយកឆ្កែលក់ឲ្យខ្ញុំហ្នឹងហ៎ពីមានហ្នឹងក៏គ្នាផងអឺពេលនេះខ្ញុំមានបំណងល្អមួយសម្រាប់លោកបំណងអីលោកថាកែប្លោកមកពីអូស្ត្រាលីគេចង់ឲ្យខ្ញុំសហការជាមួយនឹងក្រុមហ៊ុនលោកនាំទំនិញពីសិង្ហបុរីក៏បានអូស្ត្រាលីក៏បានដោយយកផ្ដាច់មុខចូលមកស្រុកខ្មែររឿងបញ្ហាក្រុមហ៊ុនណាដូចជាមិនសូវចង់ទៀតទេព្រោះ 90% ហើយដែលមិនសូវបានសុខព្រោះការងារមិនស្មើគ្នាអុយលុយខ្វះបន្តិចបន្តួចវាអាចទៅជារឿងរ៉ាវបានចឹងហើយបានខ្ញុំចេះតែមានគំនិតចង់រកស៊ីឯកជនវាប្រសើរជាជាងគំនិតលោកថកែល្អណាស់ឯចំពោះខ្ញុំក៏គ្មានទុនចូលដែរព្រោះខ្ញុំកប់ទៅលើដីផ្ទះអស់ហើយបើយកប្លង់ទាំងនោះទៅដាក់នៅធនាគារចំកាត់គេមិនទទួលទៀតហើយជួនលោកមានដឹងថាថៅកែប្លុកមានទំនិញច្រើនយ៉ាងណាខ្លះមិនខ្វះទេអ្វីដែលត្រូវប៉ាន់នៅភ្នំពេញលោកនាំចូលមកហើយបើព្រមធ្វើស្អែកនេះលោកថៅកែប្លុកគាត់នឹងត្រឡប់ទៅអូស្ត្រាលីវិញគិតបាត់ហើយតែឯងមិនចានតែមើលអូខេស្អែកទៅប្រាប់ថៅកែផ្លោកវិញទៅថាខ្ញុំអូខេហើយអញ្ចឹងទុកជាបានកាខ្ញុំលាសិនអរគុណឯងនឹងតារាជួយមើលការខុសត្រូវក្នុងក្រុមហ៊ុនយើងផងបើមានពីណាគេចង់ជួបខ្ញុំចាំខ្ញុំត្រឡប់មកពីអូស្ត្រាលីវិញបានបានI'm sorry.
chơi nhảy nhảy nhảy. Ô, một viên hoa lịch nhỉ, hoa cân hoa cân. Australia ni akas thiệt trẻ chừng nơi sọc mai bản tình rồi vì mình sơ miên phần lưu thằng ngay cho bác tế ồ cha đấy nhóm xong sạch sơ nơi phải tiêu Australia ơi thấy chung chăng là mơ khlang lốt ấy ờ chừng cái thả lúc miên cầm phong thai nơi tiêu cả lại đi mùi đá ờ chỉ cả trầm trồ hơi nhóm có chọn chuyện luôn từ mưa khẩn nốt đầm bay từ mưa cầm phong thai đặt từ nền thông thông rồi bỏ nhóm tiết phong là lúc ôi chăng à hoặc chà lúc trong ban này văn ấy lúc bắt đầu Australia lúc ban đang hơi thả từ nền miên sọp xa rập bờ lúc từ cá tinh từ nền nằm mũi chấm ai lụa chun ban tiếng ơ ơi tên lúc ban chấm nành ồ là on mà chấm xóm ơ con lúc để ban lắp tập tiếp ơi bực nhóm này nè lúc ban đăng hai thật cái là mồm á nhóm mình đang nôm mà đòi tì cái lại này tí tại đôi xa tên lúc chia thật cái thông cầm hôn bà chăm nơi bà tì cái máy ban chia nhóm chơi lúc mà đòi tì cái lại này xong thì rất là lúc trời cát đặc trình tứ khi nhóm đại văn tam cặp bà bọc khi nhóm chỗ tới đó sọc mai tay mà đón dưới ai cặp bà là ai đặc chỗ lọc mai ba này ừ bạn nè tam cho mơ tứ á ai cặp bà thôm đấy nè mình đang dịch đặc văn ban phẩm man rộp sắp tàu đấy mấy nè lúc à tè kêu mà phóp nà rồi thật chết nếu không nguyên bà phun xâm nắp chất nâng kê tê nà lộ ơ công tơ bà chất ấy dô bà phun xốc nông nơi nâng mùi đó ê công áo kết bì rương bà phun côn ấy khi ông kết thay chong tờ mơ khlang lộ lan rồi bỏ lúc nơi gà lanh ná khi tham nông nông mên ấy lộ tớ tờ mơ ấy ơ nhầm lìa chân tờ mong chuyên lúc tờ mơ bà tham đi gặp bà nha nhóm xôm này nó mới xóa quạt cứ chia từ cái lan nó tì cái lại đi nè lúc ồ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  chàng ồ lịch chìm riêp xua riêp xua lúc riêp xua thức đánh nè khi em xôm chuyên lúc chô tới bị nét bơi khả nó tiết ồ bà chuyên xong chúng riêng lúc ở ban đằng thả hàng lụa lan khẳng nó vì chỉ hàng lụa lan bởi tế Australia cũng không chỉ mỗi lần khuyên rì ai hàng lụa lan khẳng này khẳng nó chỉ hàng lụa lan ở bọc cũng không khuyên tỏa chỉ mỗi lần bởi tế Chập Bùn lúc tới cam mùi nà có bán ồ xong chơi mơ lụa mà bình chất chân thơ mong cái tớ cũng không lụa thông à thông ớt cha mên thơ mong này lúc tới cam lan cha rưu mùi có lan thơ mây có bán đấy ủa chứ hông đá sẽ đi cao quá. Ủa đi bò cả hôm sẽ ăn ăn lù. Ủa làn kia mà chăm ai ta chứ. Ok rường ni anh mình chọn đăng mình chọn lư vô việc mặc kê miền lôi đã hôn tại hạ đôi chực miền sật sọ ta anh vô giảng mấy chồng phù rường ni hả nhóm chung ngó tay mình một cụn hai ấy bàn chịu viết từ mưa tùm ninh ở Australia tay mình ấy xong khăn cứ vì miếng cầm lịch của bọn anh nồng côi bầm non và đánh múc nửa cầm hôn tại mình ấy tê anh nừng tục cho bập sức mà nụ nơi mưa cái lại sân
ឡូលោកសម្បំរតនមនីរតបាទខ្ញុំហ្នឹងហើយសម្បំរតនមនីរតមានការអីដែរខ្ញុំសរិនម៉ានព្រឹកស្អែកនេះខ្ញុំចង់អញ្ជើញលោកមកផ្ទះខ្ញុំដើម្បីទូទាត់បញ្ជីតំណែងសាមុនឲ្យអស់តើលោកយល់យ៉ាងម៉េចដែរពីបញ្ហានេះអូខេបានល្អខ្ញុំចង់ឲ្យលោកមកទូទាត់បញ្ជីជាមួយខ្ញុំតើខាតប្រមាណចំណេញប្រមាណអូ no problem ខ្ញុំជាអ្នកកាន់បញ្ជីស្រាប់ខ្ញុំទូទាត់យ៉ាងស្អាតបាត់អស់ហើយណែលោកឯងយកអានេះទៅពិនិត្យទៅហើយបើមានកន្លែងណាមិនច្បាស់ចាំពិភាក្សានេះតទៅទៀតឯទំនិញដែលនៅសេសសល់ពីការបញ្ចេញទៅតាមទីផ្សារចាំយើងកាត់ចែកគ្នាតាមនឹងទៅចូលរឿងលុយកាក់លោកឯងយកសែកនេះទៅទូទាត់នៅធនាគារទៅខ្ញុំលាសិនហើយបើមានកន្លែងណាមិនច្បាស់ចាំគិតគ្នាទៀតមើលកងការពារលោកអាបូអាបូអាបូចំជាចោលមកទៀតមែនហើយនេះក្រោយពីរដ្ឋាភិបាលបើកទូលាយនៅសេដ្ឋកិច្ចសេរីមកខ្ញុំក៏ខំរៀបចំក្រុមហ៊ុននេះឲ្យមានការរីកចម្រើនរហូតដល់ល្បីល្បាញទាំងនេះគឺសុទ្ធតែផុសចេញពីគំនិតដ៏ឆ្លាតវៃនឹងទឹកមុខដ៏មានប្រជាប្រិយភាពរបស់ខ្ញុំក្នុងការទំនាក់ទំនងតាមខ្ញុំយល់លោកតកែសរិនម៉ែនអាអន់ចិត្តពីលោកដែលទៅអូស្ត្រាលីមិនឲ្យគាត់ដឹងឲ្យដឹងយ៉ាងម៉េចទៀតបើការងារបន្តិចបន្តួចគេមិនជួយរវល់ផងគេគិតតែពីរឿងរលុយស៊ីផឹកស្រីងីអូនបងអីខ្ញុំម៉ែណែខំរស់ស៊ីស្ទើរតែស្លាប់យកអាចមិញចែកគេទៀតហ្នឹងអូដល់អញ្ចឹងមិនវាដូចជាមិនសមត្រង់ហ្នឹងហើយដែលខ្ញុំបានបង្កើតមុខរបរថ្មីមួយទៀតតន់ស្រុកគេឆ្លៀតឱកាសបានហើយម្យ៉ាងឯងដឹងហើយថាខ្ញុំនៅគ្មានប្រពន្ធកូនដើម្បីស្នងគេមរតកទាំងនោះទីអូរួចខ្ញុំមានគំនិតមួយគឺចង់រកសុភមង្គលឲ្យឯងទាំងពីរញ៉ាអុយសពថ្ងៃឯងអត់មានដឹងអីខ្ញុំតិចទេអីអូបានបានខ្ញុំដឹងពីសន្តានចិត្តរបស់លោកខ្លាំងណាស អឺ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 អ
លោកលោកអានលោកអានកសែតទេអញមិនចង់មើលទេអាព្រោះថាមហាជនភាគច្រើនគិតថាមានចាំងវាំងមួយចំនួនណាបើឃ្លីងឃ្លងទៅតាមវាយោបោកបក់ដោយសារកណ្ដាស់ដុល្លារបិទនេះលែងមើលឃើញជីងយុទ្ធធរណាបែជាយកដំកតិចេតដឹងរបស់ខ្លួនទៅបណ្ដែតតាមលូទឹកស្អុយទៅរួចអារឿងខ្លះមិនច្បាស់លាស់ក៏ចេះតែចុះដែរគាត់ឯងរស់ទីខាងនឹងគ្នាប្រាំតអ្នកយកព័ត៌មានមួយចំនួនផងថារឿងស្អីក៏ដោយឃើញពិតចាំចុះកុំលំអៀងព្រោះខ្មែរយើងចេះណាស់តែមិនស្រួលគេនាំគ្នាខ្សឹបដាក់មីក្រូឥឡូវណែអញផ្ដាំផងទៅណាទៅប្រាប់គ្នារបស់ឯងទៅស្អីបន្តិចក៏ចុះស្អីបន្តិចក៏ចុះឥឡូវឆ្កែងផើមមកចុះមកអើយកុំគិតរឿងនយោបាយអញ្ចឹងនោះព្រោះលោកអត់មានបារម្ភទេអីលោកមើលអាកន្លែងនេះទៅមើលនេះគេនិយាយពីជំងឺអេតបើវាមានផលពិបាកអញ្ចឹងអញ្ចឹងអញ្ចឹងចេះគិតទៅវារួមបានដល់4 10ឆ្នាំមកបាត់បង់ជីវិតទៅហើយគិតទៅជំងឺនេះសាហាវណាស់ត្រង់នឹងហើយដែលខ្ញុំចង់មានគំនិតសម្រួលដល់លោកដើម្បីការពារអញ្ចឹងលោកជាវត្រមតែបានបានតែណែគេមានលុយប៉ុណ្ណេះហើយគេរស់សុទ្ធតែអូឡាយនេះនោះមិនបាច់មកឃោសនាបើចុះបចូលទេតើតើតើលាហើយចេញទៅសាទៅលោកលោកអត់ជួយដាក់ខ្មែងហើយណានៅនៅខ្ញុំដល់ម៉ោងសម្រាកហើយអញ្ជើញណានាងចាដល់ម៉ោងទៅផ្ទះហើយអ្នកនាងចាដល់ម៉ោងហើយលោកតកែនៅក្នុងទេចាគាត់នៅខាងក្នុងមកអញ្ចឹងជើងចុះចាអរគុណលោកតកាស្ងាត់លោកក៏សម្រានលោកហើយសិនលោកតកាមិនដែរអញ្ចឹងតែកុំមកគាត់សម្រានគាត់សម្រានលោកណាយកមិនអត់តាទេហ៎មិនចលងលក់អញ្ចឹងស្រួលស្រួលគាត់ទៅលួយម៉ាសាម្នាក់ឯងដាក់គាត់ទៅហៅបាយណាលោកលោកលោកនាយលោកនាយដល់ម៉ោងហើយស្រួលអីវ៉េស្រួលមែនតើណានេះហើយគិតធ្វើម៉េចតើឥឡូវនេះវីវ៉ៃលែងដល់ទៅហើយម៉េចហ៎មានខ្សោះចេញចូលទេហ៎តិចតិចហ៎កាន់មិនស្រួលមែនតើហ៎នេះហ៎ច្បាស់ជាខ្យល់កហ៎ឆាប់លើគាត់ចេញមកធ្វើតសៃគាត់ចាប់អត់មិនទេហ៎អត់ទៅហើមចឹងដែរណាទាញខ្លួនទៅជៀបភ្លាមហ៎
Tình làm chi à? Khám khai chương. Khi thác cho cô tỏ khám khai chương á. Khám đó. Hả môi. Khám. Tiên nhà khăn tiên cho khổ mừng chứ. Ồ, mà này, mà này, mà này. Tiên, tiên nhà bị khổ bỏ qua chỗ khám á. Tiên nhà. Tiếp chạp lần khuôn. Tiên mà. Tiên. Ngọ môi. Tiên nhà bị khổ mừng á. Tiên nhà. À, bị khổ mừng á. Ơi. Bởi xây với những tiên nhà đi. Ừ. Bị bối. Mấy thầy. Ấm đang khuôn hóa năng. Thưa mày chứ. Này. Rai chạp dọn đi tao kìm nữa ta. Ở chạm tính á. Lẹ cả chết. Tăng, tăng, tăng. Chờ chạy thầm mình một tiên nó. Giọt ạ. Nè, chụp sân. Giờ ai ta phong. Hai chụp phô rương ní. Từ lẹ ca ở chết á. Rồi giặt bay ca. Tục dừng tam đan. Tăng. Hai đây ba lục thật cái xa lạp cháu chồng. Lục thật cái. Lục thật cái. Nè. Lục thật cái anh nơi đi. Bạn. Cót. Ông nơi tí cót tới sang phù tăng bìm sân mình. Ngày nào có tôi lòng một bình. Bác cho mình đăng đá. Khi ông đi sân này. Bác, anh chơi anh. Nè, lúc tôi cả ai nơi tí nữa. Bác có đón nơi tí lúc. Còn tôi sang của bác ấy. Tôi sang của bố. Bác. Còn mó tôi rồi sạp ra phong nữa. Lìa. Mó ý cho đàn mà lấy. Lúc thật cái xe lắm. Miền ai còn mạng. Mày đấy nè ra. Chồng lại nè. Bị bạ xong đi thán đài. Không bây giờ có miên tì. Miên tài chết thằng bước đó ra hai cho mình chơi chạy thăm mình. Không chơi chạy thăm mình. Rừng đi trời lẹ cài chứ. Đám bấy thôi ca tam đám chạp kết coi bán. Thì mà mỏi. Rai mong, ngày này lúc thật cái còn miền ca tới bình nất tùm ninh nơi tam khlang tầng ơ ấy nó bạn. Rồi còn bà thao ấy rồi mong anh xảy ra mà là nghỉ chó. Ô con, nhóm tham mà xong chạp gọt đá. Rồi khi nhóm miền ca rồi vô bình tích. Xong lia xanh anh á. Bạn. Ta. Alo. Bạn. Nhóm đồng tơ vì sao? Miền kịch cài đá. Hãy lấy lúc chút trong phòng bàn tí. Mẹ ai đó. Lúc xâm báo rốt tận nạ mà này rốt thiên cầm hôn khi em trời sạp. Hả? Lúc sạp. Hãy lấy chút trong lúc chúi thua giang mít. Rốt năm một trao lúc thả cài khi em. Thua giang ná cầm ai xôi bán tí lúc. Ok ok. Tại rương nâng trời chúi lạc cao chút phó ná. Rốt vì chỉ rương khiết tật căm nè lúc. Má lọ. Bà bạn. Chúng xin khâm ấy ná. Nó lúc đọc tờ bị xá lạ. Chị lúc. Ba. Ờ. Lúc ai miên đang thật quạt sạp đầy mù là hạt ấy tế. Ba lúc đọc tờ. Quạt sạp đầy xa miên ẩm phương khi ta cắm. Đã năm phương nửa lơi chơi chạy thế mình mà. Bên ít khiêm trong ở lúc chui rô bị thi thua giảng mấy. Đang bấy cầm ai không ai quạt xoay. Không nông là dạ mùi sạp và đá. Nghĩ xưa khiêm rau khiết ta có ở khơi. Ồ ồ. Hai rừng lôi cãng. Lô cầm rui. Nhóm chui bán. Vẫn ta nhóm xong mọi lúc. Trên tự kào sân. Ok. Nhóm riêng chấm chặt cả ở. Dư prom. Chết. Lít. Chúng lại mấy lúc tờ ní. Có nãy anh mơ phong có mình bán. Hai nè chết kì lẹ tùm ra anh chăng hai. Tích mấy chú đó xí ạ đắng á. Thank you.
េជឿថារឿងនេះគ្មាននរណាក្រៅពីស្រីមុំទេម្យ៉ាងដែរអាចមាននរណាជួនាងដល់ថ្លៃនាងបន្ថុយក៏ថាបានរួចរឿងទី2គឺមានតែថៅកែពណ៌ខ្មៅដែលក្រុមហ៊ុនគាត់បែកបាក់ទៅនោះណាប្រហែលដែរឥឡូវយើងត្រូវយកខ្មោចថៅកែយើងចេញទៅធ្វើបេសកកម្មដើម្បីវែកមុខឃាតកក្នុងរឿងយល់ព្រមអូយ៉ាងម៉េចហើយលោកអូខេលោកដុកទ័រលោកត្រូវការប្រាក់ប្រមាណបាទខ្ញុំយកតម្លៃថោកបំផុតគឺ100សហរដ្ឋអាមេរិកណែលោកខ្ញុំជូនលោកលើស100ទៀតតែលោកជួយលាក់រឿងនេះឲ្យបានជិតណាទេទេខ្ញុំមិនអាចទទួលលុយនឹងបានទេក៏ប៉ុន្តែដើម្បីមនុស្សធម៌ខ្ញុំត្រូវតែទទួល Thank you very much បាទគុណអាដុកទ័រមនុស្សធម៌យកលុយចុះបារម្ភមុខហេតុការមិនឃើញរួចបាយការគិតតែម៉េចត្រូវតែដាក់មេផាយម៉ែណាខ្ញុំថ្ងៃនេះមានវាសនាខ្ពស់ណាស់បានលោកតារាមកលេងផ្ទះខ្ញុំម្នាងចុះចិត្តតែផ្លែផ្កាពីសាទឹកទៅលោកបានអរគុណច្រើនដល់ពេលវេលាខ្លីมันអាចឲ្យខ្ញុំនៅនិយាយលេងបានយូរលោកមានរឿងអីខ្ញុំអាចប្រាប់និងសួរដល់ម្នាងបាននៅសំដីដល់ពិតមានរឿងអីនឹងលោកខ្ញុំមកនេះមានរឿងពីរទី1គឺខ្ញុំប្រាប់ទី2គឺខ្ញុំសួរហើយសហការគ្នាតែម្ដងតើអ្នកនាងខឹងរួចប្រកាន់ទេខ្ញុំមិនប្រកាន់ទេប្រាប់មកចុះខ្ញុំលើសសោសិតពូម៉ាក់ខ្ញុំគេនិយាយថាលោកថការជើងចង់រកគ្រួសារឲ្យខ្ញុំណាល្មមដែរលោកមានអាយុច្រើនហើយគេគាត់ចង់ទៅដឹងនាងមកឲ្យខ្ញុំណាខ្ញុំណាបាននាងយល់យ៉ាងម៉េចដែរលាក់បាំងអីគាត់តែខ្ញុំបានដំណឹងនេះភ្លាមទ្រូងខ្ញុំហាក់បីដូចជាមានបេះដូង4 10 20អញ្ចឹងដើរបុកគ្នាឡើងរុនជួយហាធ្វើឲ្យខ្លួនខ្ញុំអណ្ដែតឡើងខ្ពស់ហួសពីការស្មានតែចំពោះនាងវិញគិតយ៉ាងម៉េចដែររឿងហ្នឹងស្រឡាញ់ទេអ្នកផ្សងព្រេងដូចរូបខ្ញុំនេះពេលនេះខ្ញុំជឿថាឆ្លើយមិនរួចទេព្រោះនាងនៅកំមុំតែខ្ញុំមានសង្ឃឹមសំទោសខ្ញុំចូលចិត្តសួរត្រង់ត្រង់ព្រោះខ្លាចខាតពេលវេលាបាននាងមិនព្រមខ្ញុំនេះនឹងទៅប្រាប់លោកតាកែថាខ្លួនខ្ញុំមិនពេញចិត្តនាងទេអីក៏ប្រសពម៉េះលោកគេប្រកែកសោះបែរជាថាខ្លួនមិនចង់ទៅវិញចេះម៉ែអញ្ចឹងខ្ញុំនឹងប្រាប់គាត់ថាមិនមកចូលទៅដឹងទេនាំតែខ្វះគេលោកតារាឯងដឹងហើយថាមនុស្សស្រីគ្រប់រូបមានអ្នកណាមួយមិនចង់បានប្តីរូបស្អាតនិងចរិយាធម៌ត្រឹមត្រូវនោះទេហើយបើពិតជាបំណងរបស់លោកថាកែមែននោះកំថាឡើងលោកតារាឯងសំបីតលោកសិតក៏ខ្ញុំព្រមទទួលយកដែរព្រោះខ្ញុំគោរពគាត់ដូចជាឪពុករបស់ខ្ញុំទៅហើយអូអញ្ចឹងបានសក្តីថាអ្នកនាងព្រមហើយថាព្រមក៏បានតែលទ្ធផលវាអាចមានការប្រែប្រួលទៅតាមកលៈទេសៈអង្គុយសិនមកមកចូលដល់រឿងខ្ញុំសួរវិញម្ដងម៉ាក់អ្នកនាងអត់នៅទេតែក៏ថាមិនមិនទេមិនអីទេក្រោយពីយើងរៀបការហើយខ្ញុំមានគំនិតមួយគំនិតយ៉ាងម៉េចមានតែអ្នកនាងទេដែលសម្រេចផែនការបានគឺដណ្ណាមយកទ្រព្យសម្បត្តិទាំងអស់ពីលោកថាកែដណ្ណាមយកទាំងរស់មិនខ្មិចនោះចេះត្រូវហើយគឺធ្វើឲ្យគាត់ងាប់ចាំយកលោកឯងចង់និយាយថាម៉េចហ្នឹងគឺចង់ឲ្យនាងលួចធ្វើឃាតលោកថាកែតាមវិធីណាដែលអាចធ្វើបាន
ញុំមិនអាចធ្វើការទេលោកព្រោះគាត់ធ្លាប់មានគុណលើគ្រួសារខ្ញុំច្រើនណាស់លោកឯងចង់ក្បត់ទេខ្ញុំនឹងទៅប្រាប់លោកតាកាឲ្យដឹងអើឈប់សិនឈប់សិនអូនឈប់សិនអូនឯងប្រញាប់តែច្រឡោតបងឯណាទៅដាច់ចិត្តធ្វើអញ្ចឹងបងសាអូនឯងលេងតាណែកុំតែខ្ញុំលួចសម្លាញ់លោកឯងតិចតិចផងខ្ញុំទៅប្រាប់លោកថាកែមែនណាអូនឯងបំភ្លេចចោលទេឮដល់គាត់បងច្បាស់ជាស្លាប់ហើយរួចរឿងស្នេហារបស់យើងទាំងពីរបងសុំឲ្យអូនលាក់ឲ្យចិត្តកុំឲ្យសិតគេដឹងខ្លាចគេច្នៃរួចកុំដេកយល់សំផ្ដេះផ្ដាស់បងជឿថាទេវតាប្រកាសជាឲ្យយើងជួបគ្នាមិនខានបងលាហើយណាចានិយាយមើលតើគេយល់ស្បអូយដល់តងំអញ្ចឹងទៅរត់តែធ្ងន់បើបានមៀតធំជាងនឹងទៅតែល្អណាស់មកណាលោកថាកែក៏ល្បលអីមិនទេបន្តក៏ចាក់សាណែបើយើងបាននាំរត់តកែដើរអញ្ចឹងរាល់ថ្ងៃប្រហែលជាបាត់សាត្រូវហើយអត់ណាដឹងទេអីលោកសម្បំរតនមនីរនតាថ្ងៃនេះបែបដាក់ដល់ហើយរហូតដល់កូនចៅគ្រាមានលុយប៉ុណ្ណឹងដែរមិនស្រឡាញ់គេទយុសសោះថ្មងឥឡូវគ្នាទៅចាំទៅជុំនាងឃ្លៀមទៅទៅទុកឲ្យគ្នាយកលោកតកែតលាក់ទៅអូម៉មពុកសិនណែនាងលោកថកែក៏មកវិញណែបាទលោកថកែយើងក៏ទន្ទឹមសង់អាថ្មីមួយទៀតអូយពិបាករកចិត្តដូចថកែយើងណាស់មិនងាយរកបានទេវាអាដើមថ្នោតនោះក៏អូនណាអាស្មៅខាងក្រុមមិនទាន់ជំញះទេប្រហែលជាស្អែកបានគេជំញះស្មៅខាងក្រុមនោះមិនទាន់ជំញះទេនាងនៅទេលោកថកែក៏មកវិញហើយណែបាទមិនខ្ញុំដើរតាមផ្លូវស្រាប់ជួបលោកថកែគាត់មកពីសង្កពួរហើយគាត់ហៅតារាឡើងឡានទៅជាមួយគាត់បាត់ទៅហើយព្រោះហើយខ្ញុំណែមកជួបស្រីមុំត្មងអប្រហែលជាលោកថាកែទៅកំពុងផែមើលអីវ៉ាន់ឡើងមកហើយមើលទៅនោះម៉មហុយម៉មពីមុនគាត់មិនអញ្ចឹងសោះទៅណាម្ដងម្ដងប្រាប់ខ្ញុំជានិចគួរឲ្យចម្លែកមែនលោកប្រាប់ខ្ញុំមកគាត់រវល់មានស្រីទេអត់ទេខ្ញុំធានាតែម៉ងគាត់អត់ចូលចិត្តស្រីស្រីទេប្រពន្ធគាត់400មកហើយដែលធ្វើឲ្យគាត់នឹងឈឺចាប់ណាស់ណាយកស្រួលកុំឲ្យចាំយូរអីណានាងទៅផ្ទះមុនទៅណានាងមិនកើតទេលោកគាត់មកបានពីណាបំរើគាត់វាមិនសមទេណាអេមិនអីទេខ្ញុំធានាត្មងការងារនឹងនោះអញ្ជើញទៅចុះអញ្ចឹងលោកមើលផងណាខ្ញុំលីហើយបាទ 100% នេះ ហើយ តកាយទុកឯណារួយនាងទៅបានហើយណាអូខេហើយគ្នាឲ្យតែមានធននឹងម្ដងទៀតប្រកាសជាស្លាប់អើយមាញ់មិញគ្នាខំទៅជួយបន្លំនាងទៅងំបានតោះរួយយើងធ្វើការតាមដានមើលទឹកចិត្តរបស់នាងវាគ្មានអីផ្លាច់សោះទេនេះហើយគ្នាជឿថាឃាតករប្រហែលជាមិនមែននាងទេប៉ណ្ណឹងមិនទាន់ដឹងដែររួយជូនឲ្យយកថកែទុកណានឹងក្រោមហ៎ងប់ហើយទុកក្រោមនោះអញបាញ់ទឹកដាក់ឡើងមែនអេហើយធ្វើហ្នឹងហ៎ហាសុំក្រោមលោកនាងណែជប់សិនជប់ជប់សិនណាអត់ជប់
chop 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 Lưu sâu ấy mày. Lưu sâu ấy nè. Cái bánh lính thế. Đúng không? Má. Phao. Còn anh phao mà. Anh ở đâu thế? Còn anh đang phao nó còn lẽ. Thả anh ớt ớt ơi, anh phao. Nghĩa tập phần nâng anh. Mới cái thả ớt. Anh phao mà nam phao miên lục thật cài phao. Lục thật cài xa bán đấy phao mình cách. Có phương mình tên. Hả? Ý ôi. Chụp ra này, chụp ra này. À nâng, à nâng ta. Bật cái cho mọi lên chứ nè. Đừng ra vô. À mày này mà chết lại khỏi sọt thầm món vậy. Mà, mà ta cái. Nhưng nghe chưa thập rừng đi, và có chỉ miên tất cả thông thống mà chua tiệt à? Tiêm thật lẽ cả nã, đó sai à hai tơ. Chẳng. Miên ấy hôm hôn đây đó. Ồ, lúc chơi miên cài. Ồ, chóng bộ bố ta cài rồi bỏ ai nhớ. Ta lên bằng cọ mà đong. Nè, nhóm ta rơ nơi bà tiết tay một chút. Tê tê. Bà mang thay ní. Ta cài rồi bọc cho mẹ rõ mà xây lọt á. Thật mốc mình đi dưới tê. Quát hạ bách đôi chìa miên bị bắt ca nghe ở vầy mũi. Tại sao ai ní. Lúc ta cài rồi bọc nhóm. Bà cố sức ở nhóm. Tự tùm nét tùm nông tùm ninh. Nơi ở bằng cọ đáy. Chỉ mỗi đáy cú rồi bọc nhóm nè. Hồi chơi lốt, tay tế à? Ok. À, bị nhận đi phố anh mà ta. Bạn, lìa sang đây nè. Bạn. Ba bạn. Cái này dễ thả. Lúc thật cái trong rô cổ xa ở trong. Cứ con trong ta đang là niên mà ở trong nâng đó. Chị cặp bật. Rê mũi có kê cơ họ khăn nhau. Tên ai mình trời chưa bật bật. Vì đường xin ai hẳn, bắt bắt ta bị trả năng chẳng tí.
ណែមកមីកាយណោះណែអាយមើលមើលអូចេះរនៅឃើញបាត់ថែមក្រែមទៀតបានល្អអូឃើញណែបបោមាត់ដូចស្រីកំមុំអញ្ចឹងថាកែចាស់ហើយមកកាន់តាភ្លីហត្តអ្នកមានបនស្លាប់បាត់ទៅហើយនៅតែមានអ្នកមកយាយឲ្យទៀតចេះតែឆ្ងល់ទៅកើនក្រាន់តែឈ្មោះក៏មិនមនុស្សធម្មតាដែរលោកលោកសម្បំរតនមណីរតអាណាមកយកលោកតកែតម្លាក់ទុកព្រៀមយើងត្រូវតែលេងល្បិចថ្មីមួយតែឯងទទួលគេទៅអញ្ចឹងគ្នាទៅទទួលណាអូលោកតកែទេហ៎អញ្ចឹងអញ្ចឹងខ្ញុំចេញគួយចេញចេញគួយមកចេញចេញខ្ញុំយកហានិកិនមកជូនលោកណាយកមកแล้วក៏មានអាំតើរ៉ាអានោះងាយទេណែហានិកិនណែងាយណោក៏អាមួយនេះឲ្យតកែឯងជុលមួយអញមើលឲ្យកែឯងហើយណាលោកហានិកែនឹងឆ្ងាញ់លេខមួយលើពិភពលោកណាលោកអញតូចចិត្តណាតកែឯងមាននិយាយឲ្យអញមកម៉ាត់សោះហ្មងមើងងាយអញឥឡូវចេះចឹងណាអសុំលោកតកែចូលជាមួយខ្ញុំម្ដងតំជើញអអូយតកែអស់នៅនោះម៉ាមួយទៀតណាមួយទៀតលើកអស់លើអស់លើអស់មើលលើអស់ហ៎ហ៎អាឆ្ងាញ់មែនអស់ចាំមែនអញមានទៀតអាំតែលអញផងមួយអញមួយទៀតណាអានេះផឹករួចញ៉ាំចោលហើយអត់ទេអត់ទេអត់ទេអញ្ចឹងអញ្ចឹងអឺដើម្បីកិត្តិយសតកែរបស់ខ្ញុំខ្ញុំសូមជូនលោកម្ដងទៀតអើយបានហើយបានហើយអញឈប់ហើយវើឈប់ហើយឈប់ហ่าម៉ែណាអញស្វឹងតាំងពីនាយមកអញលែងហ่าអេម្ដងទៀតហ่าអត់ទេលាហើយលាហើយលាហើយណាអពុម៉ាលាហើយចេញចេញខ្ញុំចេញលោកតកែចេញលាបានណាចេញមកអើយថប់អាហឺហ៎នោមទឹកជោគអស់ហើយហ្នឹងអាជឿនោមឯងមិនអាចសើចបានទេនៅពេលណាដែលផែនការមិនទាន់បានសម្រេចពីម្សិលមិញអញបានចូលដល់កន្លែងវាសភាពការគឺនៅដដែលទាំងអស់រងចាំមើលបន្តិចសិនទៅលោកដើម្បីកិត្តិយសនឹងការចាញ់ចិត្តអញមិនខ្លាចនឹងចំណាយលុយទេទទួលបញ្ជាធានា 100% ខ្ញុំលាសិនហើយណែតែនេះជារឿងសម្ងាត់ណាសិតណាដៃស្ដាំលោកតកែម៉ែនមកដែរតាណាហ្នឹងហើយគឺធម្មតាតែបានគឺសម្លេងលោកតកែលោកតកែជើញលោកតកែជើញ
มันตอนงอบติลงช่วยมาทำมันได้อายที่อ่ะบ้าบานช่วยลงแต่กายระบาดลูกอายสบังอายเรียงโดยตุ้นน้ำมองบ้าก็สบังใจไอ้ลงช่วยมารวมตบชมวยเขียงอ๋อช่วยเขียงกันตัวไงหางนิ้วมือประกองยำซอสน้ำมองอ๋อบ้าบานสิมามาฮะสิมามแมนน่ะอ้ายโยลูกตะกายตะแลตกซั่นตานะมอมมอมออนออมรออยู่อ่ะลูกเต้ฮัดกีฬาบ่ได้จิฮัดอ๋อมาบ่าบ่าออนดังไงถ้าบ้องมีตุนนิติจิเนี่ยน่ะคือกะกาเปียลูกตะกายนะจังให้ตัวตะบองเตรหัดปราณคลาหายเตอบ้านรุยโอนโดยจะมีเรื่องเอาไว้พลายมันทีปราบบองกับบ้านน้ำพองบ้านทีเรื่องแต่พลายคือเรื่องลูกตะกายกอดใต้นาบัดบ้านเชื่อมันเคยตำรวจประบอกกอดตู้จิตใต้บ้านนากระได้คือใต้จะปราบไอ้ขยมดังจีนิกได้กองกาเปียประบอกกอดก็ใต้แต่ตามกอดจังได้เรื่องนี้ขยมไอ้สันนิษฐานบ้านทีจนหนอตีมวยลูกถักไก่ชักปั๊กที่มีนไตรให้ตีปีลูกถักไก่ชักปั๊กที่ไตรกิจเฟอร์คิดเรื่องนี้ขย่มเมียนกาสังไซและลูกไอ้ตีปีนะอ๋ออยู่อยู่จังเลยขณะอันท่านเนี่ยสมบัติมันนี่รถตึงนะให้จองต่อไปอ่ะโอนไอ้โยลขอให้คือพวกบองเต้ได้ส่องไฟเรือรูปโอนนู้จังบ้านสกไดท่าโลกถ้าใกล้กอดสลับไปไม่บ้านจะโลกมันคล้ายมาโลกมันคล้ายเต้ขยำดังมาต่อให้บองเจอแต่ส่องไฟคล้ายกอดตะเลงสร้างกับพวกก้อมดังเอ้กอดมาไตนาเมานะคือเมียนมีเย็ดนะมันได้ขึ้นมาดังจังตีเรื่องนี้ขยำใต้แต่ปะดังกรำปลิเอาจับครูลูกไอ้ตั้งปีนั่งชบสั้นน่ะเนียงกําอายายสนับគ្នាสั้นตะเมื่อจนน่ะเนียงมีบ้านสําหรับគាត់ទេชกลูกไอ้ตั้งปีนั่งให้จิเคตะกอสําหรับลูกตะกายนะเรื่องนี้ខ្ញុំអត់ដឹងអីទេណាអត់កើទេថាតាមនាងភ្លៀងបាយការលើហើយអូខេតែយើងគួរតែឲ្យនាងដឹងរឿងហ្នឹងរួចជួយដោះស្រាយគ្នាណាតោះតោះអញ្ចឹងណ៎នាងជប់សិនណ៎នាងជប់សិនជប់សិនមើឈប់ជប់សិនជប់សិនអ្នកឯងទាំងពីរត្រូវឆ្លើយការពិតឲ្យខ្ញុំដឹងព្រមមកបើមិនអញ្ចឹងទេអ្នកទាំងពីរនឹងត្រូវដេកក្នុងគុកហើយឥឡូវប្រញាប់ឆ្លើយព្រមមកកាចមែនឥឡូវខ្ញុំប្រាប់ការពិតទៅចុះក្រោយពីបានជួបអ្នកនាងហើយខ្ញុំក៏បានចូលទៅទទួលគាត់ចេញពីបន្ទប់ធ្វើការងារស្រាប់តែគាត់អង្គុយនៅលើសាឡុងរបៀបអ្នកដេកលក់តាមពិនគាត់ស្លាប់រួចទៅហើយខ្ញុំទាំងពីរអ្នកស្មានតែគាត់ខ្យល់កក៏នាំគ្នាចាប់ខ្យល់ឲ្យគាត់ក្រោយមកទើបដឹងថាគាត់ស្លាប់ពេលនោះខ្ញុំទាំងពីរអ្នកក៏បានទៅអញ្ជើញដុកទ័រវិសាល
ឲ្យមកចាក់ថ្នាំការពារកុំឲ្យវាស្អុយងាយស្រួលក្នុងការតាមដានដើម្បីរកមុខឃាតករព្រោះគាត់ស្លាប់ដោយសារថ្នាំពិសដ៏សាហាវដែលជាប់នឹងឈើចាក់ថ្មិញដែលគាត់ដៀមរឿងនេះខ្ញុំលាក់នឹងអ្នកនាងយូរហើយព្រោះចង់តាមដានរកឃាតករពិសេសគឺចង់តាមដានអ្នកនាងស្អីតាមដានខ្ញុំប្រាប់ខ្ញុំមកឡើយមកណ៎ណាគេជួយនាងឲ្យមកសម្លាប់លោកតកាឆ្លើយភ្លាមមកបើមិនឆ្លើយទេខ្ញុំនឹងសម្លាប់នឹងឯងចោលភ្លាមលែងដៃខ្ញុំទៅតែបបលិះជាមួយនឹងខ្ញុំមិនលែងហើយក៏មិនទៅដែរលោកឯងចាប់ខ្ញុំនេះច្រឡំហើយតែចាប់ច្រឡំប្រសាជាងលែងច្រឡំតែណាហើយតារាខ្ញុំមើលទៅរូបនាងគឺនាងមិនមែនជាឃាតកនតែរឿងនេះនាងត្រូវលះឲ្យចិត្តរួចធ្វើការតាមដានជាមួយខ្ញុំបើយល់ព្រមឲ្យញឹមមួយមកឥឡូវខ្ញុំអនុញ្ញាតឲ្យនាងទៅជួបលោកថៅកែសំបើមរតនមនីរតជាមួយខ្ញុំតាណូលោកថៅកែឃើញទេយាយនៅមានអ្នកណាមកបលែងលេងជាមួយលោកថៅកែទៀតបលាអស់លីងទៅហើយអញ្ចឹងមនុស្សចេញចូលច្រើនណាស់គេដើរលេងណាមាននរណាដឹងថាថៅកែយើងស្លាប់ទេណែថាតាមើលទៅដូចនៅរស់ទេនេះដូចដូចណាដូចម៉ែណែថាប៉ណ្ណេះនរណាក៏ថានៅរស់ដែរមែននេះនៅរួនតាហើយយកលុយអញរួចហើយហេតុអីបានជាសម្បើមរតនមនីរត់វានៅរស់ទេលោកបើខ្ញុំនិយាយទៅលោកប្រកាសជាមិនជឿខ្ញុំទេយ៉ាងម៉េចខ្ញុំបានសម្លាប់វាពីរបីដងហើយដោយផ្ទាល់ដៃរបស់ខ្ញុំណាលោកកុហកឯងបោកប្រាស់អញអ្វីអ្វីទាំងអស់អញគ្មានទុកចិត្តណាក្រៅពីឯងនោះទេតែទីបញ្ចប់នោះវានៅរស់ដដែលខ្ញុំដូចជាឆ្ងល់អានឹងវាងាប់ហើយហេតុអីក៏វារស់ឡើងវិញអញ្ចឹងមានតែវាអតិទេពទៅទៅឲ្យផុតពីមុខមាត់អញទៅបើធ្វើការនេះមិនបានកុំមកជួបមុខអញបានទៅកុំឲ្យអញពិបាកចិត្តជួលគេម្នាក់ទៅសម្លាប់ឯងទៀតមានអីខាន់ណែឆាប់ទៅលីលោកថកែយើងចុះមកនៅខាងក្រៅសភាការអត់ស្រួលហើយអញទៅណាអើអើThank you.
ha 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 ក្នុងបាត់ខុបខិតធ្វើឃាតមនុស្សអូនសូមសរសើរកំណត់ថ្មីដល់ឆ្លៀសវ័យរបស់បងដែលចេះទប់ខ្មោចដើម្បីចាប់ឃាតករផ្ទាល់តែបានបើយកទៅបោជារឿងនេះវាចង់បាត់ទៅហើយតែបងសូមឲ្យការសរសើររបស់អូននៅតែមានន័យចំពោះយើងទាំងពីរអ្នកដដែលស្អែកនេះទៅជួបបងនៅមុខក្រុមហ៊ុនចាប់បងអើតាកុំឲ្យសិតគេដឹងពីស្នេហាយើងទាំងពីរណាបងតែសិនចាណែតារាយើងគួរតែរៀបចំសរសេរសម្បត្តិមួយច្បាប់ដើម្បីផ្ញើទៅតារបស់យើងនៅស្រុកត្រូវហ៎រួចផ្ញើលុយទៅផងកុំឲ្យគេថាយើងទទួលបានជ័យជំនះហើយលេចស្រុកកំណើតនឹងអ្នកមានគុណណាយកព្រមតោះសំឡាញ់គិតទៅរយៈពេលតាមអតបដាសោះក្រោយពីលោកថកែទទួលមរណភាពទៅក្រុមហ៊ុននេះអសកម្មទាំងអស់ស្ងាត់ឲ្យឆឹងសំបីតែស្រីមុំកលែងចង់មកកលែងក្រុមហ៊ុននេះដែរណែតារាតាមគ្នាចំណាំក្នុងសាច់រឿងនីមួយនីមួយតួចិត្តល្អក្រោយពេលបានទទួលជ័យជំនះគេតែងតែបានទទួលនៅជ័យលាភីអ្វីមួយជាមិនខានអវាអស្ចារ្យណាស់ទៅហើយសម្រាប់យើងគឺវាមានរហូតដល់ទៅ2យ៉ាងធំធំទី1ត្រីមុំត្រីមុំទី2ក្រុមហ៊ុនមួយទាំងមូលដែលយើងត្រូវដោះស្រាយណែសំឡាញ់អារួចចោះរឿងទី1ត្រូវដោះស្រាយយ៉ាងម៉េចរឿងនេះពិបាកដែរគ្នាមើលទៅចិត្តឯងមិនខុសពីចិត្តគ្នាទេគេលួចឆ្លាញ់ត្រីមុំដូចតែគ្នាតាំងពីមុនពេលមកនៅជាមួយលោកតកែម្លេះណែឥឡូវគ្នាចង់ឲ្យឯងធ្វើជាមេបាទៅដណ្ដឹងត្រីមុំឲ្យគ្នាផងបាទឯងសំឡាញ់ឯងនៅតែមិនធន់យល់ចិត្តគ្នានិយាយប៉ុណ្្នឹងហើយស្ដាប់មិនបានទៀតឲ្យទៅដណ្ដឹងត្រីមុំបាននឹងចាំតយនតាហុយអាយអត់ដឹងថាគ្នាចង់បានស្រីមុំធ្វើប្រពន្ធដែរទេហុយចង់ដែរមើលវាចេះសួរទៅកើតគ្នាមិនមែនលោកសង្ឃទេណាណាយគ្នាជួយឯងទៅចោះព្រោះយើងសិតតែជាអ្នកសងព្រេងដូចគ្នាពិសេសណាយើងទៅតែរៀបចំស្ដារក្រុមហ៊ុនយើងឡើងមកវិញណាហើយអេឡូអូមកហើយមានរឿងអីខ្លាចគ្នាមិនដាច់អត់ទេអត់ទេនេះគ្រាន់តែជារឿងទូចមួយសម្រាប់ខ្ញុំទាំងពីរអ្នកប៉ុណ្ណោះខ្ញុំមកនេះចង់និយាយជាមួយលោកទាំងពីរថាលោកថកែយើងគាត់មានប្រពន្ធកូនបងប្អូនឯណាមកទៀមទាយកក្រុមហ៊ុននេះទៀតទីគឺមានតែយើង3នាក់ជាចំណិតរបស់គាត់ជាអ្នកដោះស្រាយតាមកំណត់របស់ខ្ញុំយើងត្រូវចាប់ដៃគ្នាកសាងក្រុមហ៊ុននេះឲ្យមានដំណើរការដោយការលោកសម្បើមរតនមនីរដ្ឋកាន់ការអញ្ចឹងណែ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 តែកុំភ្លេចណាប្រាក់ចំណេញពី 10% ទៅ 20% ត្រូវតែជួយគិតគូកសាងប្រទេសជាតិយើងផងបានទេឆ្លើយមកមើលយល់ព្រមយល់ព្រមខ្ញុំសូមអភ័យទោសស្រីមុំទុកជាមុនផងណាលោកមានរឿងអីបើខ្ញុំសួរចិត្តស្រីមុំឯងមុនចាស់ទុំកុំប្រកាន់អីណាខ្ញុំមិនប្រកាន់ទេពេលនេះខ្ញុំចង់ឲ្យអ្នកទាំងពីរចាប់ដៃគ្នាកសាងអនាគតអេវាតំផ្លូវមួយតំផ្លូវមួយជ័យយោជ័យយោជ័យយោ ចង់ត្រូវតារៀបការ
chiếm mùi nắng cu song xa chân đà mò nắng thiêu chắc bị phê nghi tỏ tử crom hôn rộng bó lúc xâm bám ra tận nằm ni ra tận muốn rau bán lúc thay vật sức chỉnh nhạc sật tu xong bỏ đọc chẳng hòa chiếm mùi nắng cu phê rời dệt mấy từ lúc xâm đà rá nâng xây mộng bóng lo mùi chì hì vấn tiên cây vi ca đã ổ lúc lúc xây nền niên kỳ nhà cầm phung ta rung chăm mau chiếm mùi cầm rong vi chát là vầy xây xâm án hiệt tì prăm bờ mô rà nạ mìa đà mô rà nạ mìa đà សូមកំភ្លេចចេញផ្សាយក្នុងពេលឆាប់ឆាប់នេះហើយRock!
ន្តកម្មថ្មីរបស់ផលិតកម្មសវណ្ណបុប្ផាសូមជូនរឿងស្វ័យដៃស្រីដុសស្នែងរឿងស្វ័យដៃស្រីដុសស្នែងគឺជាចំណងដៃមាសនិងបច្ចាពេជ្ររបស់អ្នកនិពន្ធកូវីកែសម្រួលដោយប្រកាន់មនីបន្ទាប់ពីរឿងបៃសាចក្រមំរឿងបៃសាចក្រមំធ្លាប់បានកំត្រាអារម្មណ៍បងប្អូនទស្សនិកជននៅក្នុងប្រទេសនិងក្រៅប្រទេសឲ្យថ្ងៃសរសើរពំដាច់ពីមាត់ថាពិតជាល្អមើលមែនឥឡូវនេះតាមបៃឆ្លៃតបក្នុងសំណុំពររបស់លោកអ្នកនាងដែលកំពុងរងចាំស្នាដៃអ្នកនិពន្ធកូវីយើងជាយូរមកហើយនោះឥឡូវបានមកដល់ហើយតាមរយៈចំណងដៃមាសថ្មីជាចំណីចាក់ខុសផ្លែកហើយអារម្មណ៍ឲ្យភ្លឺថ្លាគឺរឿងស្វ័យដៃស្រីដុសថ្មីនាងអពរទេវីក្នុងរឿងនេះនាងដើរតួជាកំឡោះចង្ទង់មិនទាន់ពេញវ័យផងនិងដើរតួជាស្ត្រីនៃផ្ទះលេខ1ខាងធ្វើម្ហូបផងមើលចុះនាងលើកម្ហូបពិសេសរបស់នាងមកទទួលភ្ញៀវហើយតើឈ្ងុយហើយឆ្ងាញ់ពិសេសយ៉ាងណាទៅអូតាវាយគ្នាវិញនាងថាអញឲ្យជើងអញបាបាយអាយយលេចចាបាបាជាឆ្ងាញ់បាបាជាពិសេសមែនខ្ញុំនឹងសុំរៀនវិជ្ជាធ្វើម្ហូបពីនាងហើយកុំអាសុំចាំស្ដាប់ភ្ញៀវក្រំឲ្យបន្ទុកសិនគ្នាវិញទៅវៅក្បៅក្បៅលោស៊ីអត់ឃើញសោះមកយីជៀនណាំកងសៃឈប់សិនខ្ញុំមកយីជៀនសូមគោរពអ្នកស្រីម្ចាស់បាក់សូមគោរពអ្នកស្រីម្ចាស់បាក់កា100ប្រុសបើកໄຂប្រសិទ្ធបរោះអនាម័យស្រោមធំធ្វើមស្នេហ៍គេមិនចូលចិត្តដើរលេងជាមួយស្រីស្រីទេគេមានចំណូលចិត្តតែជាមួយប្រុសប្រុសចុះពេលនេះគេស្មានថានាងអពរទេវីថាជាប្រុសដែរបានពីគេដកស្រោមចោលហើយឈរនោមដាក់ថែមទៀតនោះបើយល់យ៉ាងនេះមែនច្បាស់ជាសយធំហើយហេតុអីក៏ហ៊ានថាសយមិនសយទេព្រោះអីទៅប្រុសស្រីដាច់ណាយអពរទេវីចេះចិត្តសិលហោះហើរបាញ់ជាប្រែក្រឡាឥឡូវនេះនាងប្រែក្រឡាជាស្រីក្រមុំជន់បាត់ដល់ស្រស់ស្អាតទៀតហើយតាមមើលដូចជាលឺសូននាងច្រៀងដាក់ផ្លែឲ្យអ្នកណាម្នាក់នោះបើអញ្ចឹងសូមអស់លោកអ្នកជាទស្សនិកជនតាមបានទស្សនារឿងថ្មីដៃស្រីដុសស្នែងណែសោមទួតាន់បងនៃចាំលាស់ឬមួយមានស្រីមកព្រៃបងកើតឆ្នាំអីបានជាថ្មីល្អដាច់គេបានជាថ្មីអើណែណែអីស្បៃរឿងមកហើយម៉េចម៉េចម៉េចទៅម៉េចមើលអញបាប់អាយរួយហើយមកបែពួកឯងមកយូរហើយយូរដែរហេះនាំគ្នាឈរច្រៀងអាស្អកកតាហើយចំណែកពួកប្រុសប្រុសវិញនឹងមកឲ្យខ្មោគ្មានអ្នកណាហ៊ានឡើងច្រៀងសោះអត់ត្រង់មកខ្មោដោយគ្រូណាមិនមានចោច្រៀងអត់ត្រង់មកខ្មោដោយគ្រូណាមិនមានចោច្រៀងទៅหาបានតែរូបរាងទៅหาបានតែរូបរាងមិនមានច្រៀងអូថានាងស្នាដែលខាងពេជួងក៏បែកក៏តតាំងបានគុំដែលខាងពេជួងក៏បែកក៏តតាំងបានចោះចំណែកໄຂប្រសិទ្ធវិញចេះប្រែកាឡាដូចនាងអពរទេវីដែរទៅបានជាម្ដងឃើញមុខខ្មែរឥឡូវប្រែមុខប្រុសឥណ្ឌាទៅវិញយ៉ាងនេះអើយមិនដែលពាក់អាឃ្វានឹងដល់ពាក់ទៅវិញអើអើមុខអើក្រួយណែអូនណាមើលម្រាមដៃបងបងលាបថ្នាំកចោណាអូយនាំគ្នាពីមកគេឲ្យលាបកចោអញ្ចឹងបើໄຂប្រសិទ្ធចេះប្រែកាឡាដូរមុខបាន3 4ដូចនាងអពរទេវីដែរនោះដូច្នេះក្នុងរឿងនេះនាយក្រឹមក៏អាចប្រែកាឡាជានាងទេពធីតាយកប្រក្លិនបានដែរមើលចុះនាងទេពធីតាយកប្រក្លិនត្រង់មានព្រះសវណ្ណ័យហើយសូមចាំស្ដាប់អាឡានីឯងចា
ានឆ្លើយនឹងសំណួររបស់យើងទៀតសពថ្ងៃនេះក្នុងខ្លួនឯងទាំងពីរនាក់អះហើយអត់ទេឯងសពថ្ងៃមានជំងឺអីទេបាទនាងទេបអបសណែខ្ញុំតាំងពី5ដងនឹងមកអត់មានអីទេខ្ញុំប្រើស្រោមអាណាម័យជាប់រហូតទៀតរួចណែសូមបីតែជាមួយប្រពន្ធខ្ញុំក៏ខ្ញុំពាក់ស្រោមដែរថ្មីដៃស្រីដោះស្នែងស្ដាប់ទៅគួរឲ្យរំភើបចិត្តណាស់ចង់តែទៅសាក់យុទ្ធសិលមើលតែថ្មីដៃនេះខ្លាំងប៉ុណ្ណាទៅកុំអើអីទុកឲ្យដូនជីមកតៅមាសម៉ែមើលសាក់មុនសិនបើគាត់ចាញ់ចាំទៅជួយដាក់បន្ថែមបើអស់លុយនៅនាងចង់ជ្រាបហើយរឹតតែច្បាស់ថែមទៀតថាតើរឿងថ្មីដៃស្រីដោះស្នែងបញ្ចេញនៅអភិនិហាបំបាំងខ្លួនប្រើកម្លាំងធៀបទេពនិមិត្តរបស់ធីតាកុកទេពអំពលទេវីបរោះអុយប្រាក់ខៃប្រសិទ្ធដូនជីមកតៅមាសម៉ែមើលទេពធីតាផ្លិតទឹកបានយ៉ាងមានមហិទ្ធិឫទ្ធិយ៉ាងណាខ្លះនោះសូមអញ្ជើញទៅផ្ទះសនាកបីអាខានឡើយនឹងចាប់បញ្ចាំងក្នុងពេលឆាប់ឆាប់ខាងមុខនេះណែរួចចុះអាកោមមិនទេកោមនោះមកធំមកចំហៀងប្រោះខ្លួនម៉ែមិនដឹងអីតោះអញចង់ស្ទាបអាកោមនោះអាកោមនោះមិនទេអាមើលស្ទាបមើលទៅមើលមិនស្ទាបស្ទងអីទេបាទគ្រាន់តែប៉ុណ្្នឹងក៏កំណាញ់ដែរឥឡូវស្ទាបបងវិញមើលណែស្ទាបស្ទាបធំមិនជាងទៀនសោះច្បងថប់ចឹងណាងតុងស៊ីគឺឯងទេហ៎សោះច្បងធំសោះច្បងនៅតែខឹងនឹងខ្ញុំដល់ណាទៀតការពិតខ្ញុំគ្មានកំហុសទេហ៎ណាងតុងស៊ីឯងមានមុខអីមកជួបនឹងយើងទៀតណាងតុងស៊ីអ្នកគ្រូមីងស្រីនេះតោះសោះក្មួយទៅកំចាត់វាក៏បានដែរដើម្បីកុំឲ្យប្រឡាក់ដៃអ្នកគ្រូមីងយ៉ាងក៏ព្រៃនេះកំពុងធៀបទៀតត្រឹកត្បំណាស់មិនមែនជាគូប្រយុទ្ធនឹងឯងទេមិនជាសៀនយើងនៅឯនេះវើយស្ដីរឿងថ្មីដៃស្រីដោះស្នែង